បាទឆ្កែឆ្កែខ្វិនសំបីតែឆ្កែក៏ពីការដូចជាមនុស្សយើងដែរបាទបាទថ្ងៃនេះខ្ញុំថតឯកសារសัตว์មានសัตว์ទុនសាយបាទទុនសាយដែលបងប្រុសខ្ញុំគាត់បានចិញ្ចឹមបាទចិញ្ចឹមទុកខាងក្រោយផ្ទះបាទក៏ដាក់ក្នុងបាទរោងទ្រុងជ្រូកដែលគាត់ទុកចោលបាទទុនសាយស្អាតស្អាតមែនទែនបាទមាន5ក្បាលស្អាតស្អាតណាស់
បាទបាទស្រៈតិចរបស់វាបាទគួរឲ្យស្រឡាញ់បងប្អូនជួយចិត្តសត្វទន្សាយអត់បាទបាទអានេះអឺទ្រុងមួយទៀតបាទវាអត់ចេះខំទេបាទគឺវាស្លូតមែនទែនបាទអរគុណសម្រាប់ទស្សនាវីដេអូនេះបាទសូមអរគុណសូមជួយចុច Subscribe ផងបាទ